សូមសួស្តីក្នុងអាទិត្យនេះ Galaxy A56 របស់ក្រុមហ៊ុន Samsung នៅតែរក្សាបានតំណែងជាទូរស័ព្ទពេញនិយមបំផុតនៅក្នុងបណ្ដុំទិន្នន័យរបស់ GSM Arena ក្នុងសប្តាហ៍ទី23ឆ្នាំ2025និងទូរស័ព្ទដែលមានគែមតូចទៅប្រកាសខ្លួនថ្មីបានទទួលចំណាត់ថ្នាក់លេខ 2 គឺ OnePlus 13F 5G ស្របពេលដែល Galaxy S25 Ultra ទទួលបានកន្លែងមួយដើម្បីបានចំណាត់ថ្នាក់លេខ 3 លេខ 4 បានទៅ Superstar ទៅបង្ហាញខ្លួនថ្មី Samsung Galaxy S25Edge ខណៈពេលដែល Honor 400 Pro 5G បានធ្លាក់ចុះចំណាត់ថ្នាក់មកលេខ 5 ក្នុងសប្តាហ៍នេះ Smartphone Poco X7 Pro បានជាប់ចំណាត់ថ្នាក់ទី 6 នាំមកការវិលត្រឡប់មកវិញរបស់ Infinix GT 30 Pro ចំណាត់ថ្នាក់លេខ 7 និង Smartphone Vivo IQO Neo 10 5G ទទួលបានលេខ 8 ឯចំណែក iPhone 16 Pro Max របស់ Apple បានបន្តឡើងពីបាតតារាងមកឈរនៅចំណាត់ថ្នាក់លេខ 9 ក្នុងសប្តាហ៍នេះនាំមុខ Redmi Turbo 4 Pro ចំណាត់ថ្នាក់ចុងក្រោយគេបង្អស់លេខ 10 សូមអរគុណ